យូរដើម្បីឲ្យចាំព្រោះនេះគាត់ឲ្យឈ្មោះ Big Eye Pit Viper ហ្នឹងគឺពស់ខៀវដែរព្រោះហ្នឹង3 3ហ្នឹងពស់3នេះគឺខៀវដូចគ្នាប៉ុន្តែដែលចឹកច្រើនជាងគេអាហនុមាននេះចឹកច្រើនជាងគេអាពីរផ្សេងទៀតវានៅដើមឈើពស់ពស់វាអត់ទៅចឹកបានទេពស់ Naja kaouthia គេហៅវែកក្របីណាវែកក្របីបើពួកគេ Monocerae cobra ណាគាត់ចាំអានេះបើចាំនេះបាននេះល្អជាងអានេះគេថាភាសាអង់គ្លេសក៏និយាយភាសាបារាំងក៏និយាយណាណា Naja kaouthia នេះគឺនៅក្នុង laboratoire គេ research អំពីពួកហ្នឹង kaouthia នេះគឺកម្ពុជាហើយ Naja នេះគឺពស់វែក kaouthia នេះមកពីកម្ពុជា Naja នេះពស់វែកដែរប៉ុន្តែមិនស៊ីមកពីសៀមណាសាមសៀមហ្នឹងណាអានេះពស់វែកដែលនៅខ្មែរយើងច្រើនហ្នឹងគឺពស់វែកក្របីពស់វែកដែលមកពីសៀមច្រើនហ្នឹងគឺពស់វែកក្រអូបណាមាន Bungarus caninus ហ្នឹងគឺMalayan krait ហ្នឹងពស់ហ្នឹងគេដាក់ពស់ដេញសខ្មៅគេដាក់កលាក់សខ្មៅក៏ប៉ុន្តែពេលមួយនោះអ្នកខ្ញុំមើលនៅពេទ្យអ្នកជំងឺម្នាក់មកពីបាត់ដំបងគាត់ពូចឹកកូនហ្នឹងពូចឹកក៏គាត់នៅអញ្ចឹងគាត់អ្នកនិយាយអីច្រើនគាត់ចេះដឹងច្រើនណាហើយយើងទៅយករូបថតយើងមកសួរពស់អានេះខ្មែរហៅអីអាពស់ហ្នឹងអាពស់គេហៅអា Bungarus caninus ហ្នឹងណាបាទឃើញនេះគាត់ស្គាល់ហ្នឹងអានោះពស់ថ្នាំអំពៅខ្ញុំអញ្ចឹងខ្ញុំក៏អានទៅឡងដែរព្រោះយើងដូចថ្នាំអំពៅខ្ញុំប្រកាសតាមថ្នាំអំពៅហ្នឹងទៅណា សមុទ្រប្រាប់ចេះត្រឹមបើ មួយទៀតនេះថ្នាំអំពៅថ្នាំអំពៅដែរប៉ុន្តែលឿងខ្មៅអានេះថ្នាំអំពៅនេះសខ្មៅឃើញទេហើយពស់នេះMalayan pit viper ពស់សំខាន់ជាងគេដែលយើងត្រូវចាំដែលវាខាំញឹកញាប់ជាងគេហើយដែលស្លាប់ច្រើនជាងគេដោយសារវាហ្នឹងគឺអាពីរនេះគឺMalayan pit viper ហើយនិង Russell viper ពស់កធ្លាក់ហើយនិងពស់ស្កាចាស់ណាកាចាស់ផ្សេងទៀតពួកថ្នាំអំពៅដែរប៉ុន្តែយូរខ្មៅថ្នាំអំពៅនេះសខ្មៅពួកអាក្បាលក្រហមនេះគឺជាមួយនឹងពួកអាថ្នាំអំពៅរឿងខ្មៅនេះក្រុមវាមួយគ្នាណាក្រុមវាមួយគ្នា3នាក់ហ្នឹងបងប្អូនវាអាហ្នឹងអាក្បាលក្រហមនេះថ្នាំអំពៅហើយនិងអាពួកថ្នាំអំពៅនេះ3នាក់រៀងវាដូចគ្នាណាវាគូនេះប្រហែលគ្នាគ្រាន់តែមាននៅកន្លែងខុសគ្នាហើយមួយទៀត king cobra ហៅវែងនាមណាវែងនាមនោះគឺវែងដែរគេវែងបង ដេកនៅផ្ទះដេកដេកទេតិចយកឡើងជាក់ មួយហ្នឹងត្រូវស្គាល់ ស្អីគឺមានអីលើជើង ស្គាល់ ញាក់ឡើងកដោដេកលើជើង ស្នាមវាខាំខាំខ្ញុំម្ដងមួយ ហើយជិះពស់ហ្នឹងឯងបើកលើ កំពុងតែមួយគ្លីនិកពេលដែលយើងមើលពូជឹក ពុតដែរ ដើម្បីដោះស្រាយបញ្ហាពូជឹកថាយើងបែងចែក ខ្ញុំខាំមកកន្លែងសាច់ទៅក្រាស់វាឈីខកស្បែក ទៅនៅក្នុងតំបន់អាស៊ី ឆ្លងរោងខ្លួនម៉ែ ចែកបានពីប្រទេសគឺគេដាក់ ដេក ទេ ត្រង់ជើង កា ការ រទេ ដល់ជើងតែត្រង់ជើង ទេបានទេណា ខាងទៅវាចូលខោ ពីឡាប់គេគឺវាលក្ខណៈស្គាល់វាគឺមានមិនវាទូចញកោវាសងខាងទូចប៉ុន្តែពេញនៅនឹងហ្មងអត់មានបត់ចូលឡើងទេណាគោវាទូចប៉ុន្តែវាពេញហ្នឹងណានៅក្នុងក្រុម Elapidae ហ្នឹងមានក្រុម Cobra គឺពូវែកអស់ពូវែកទាំងអស់ចូលនៅក្នុងពួកហ្នឹងណា Cobra មាន Cobra kaouthia ដែលគេហៅពូវែកក្របីហើយនឹង Naja siamensis ពូវែកជំនាញណាអាហ្នឹងគឺជានៅក្នុងក្រុម Elapidae អាពស់ក្រាយនេះគឺនេះថ្នាក់ដីហៅថ្នាំអំពៅហ្នឹងថ្នាំអំពៅអានេះរឿងខ្មៅហ្នឹងហើយ Bungarus caninus ហ្នឹងរឿងសអាខ្មៅសខ្មៅហ្នឹងហើយគឺនៅក្នុងក្រុមហ្នឹងមួយគ្នានៅក្នុងក្រុម Elapidae ពស់សមុទ្រក៏ចូលនៅក្នុង Elapidae ដែរដោយសារវាមានធ្មេញវាទូចពេចជាប់ក្នុងដូចគ្នា Viperidae គឺជាក្រុមពស់មួយទៀតដែលធ្មេញវាធំវែងចកោវាណា គោ វែងប៉ុន្តែបត់បានពេលណាវាបិទមាត់វាវាបត់ធ្មេញបត់ចកោវាទៅក្រោយណាតែកាលណាវាខាំបានវាបើកចកោវាខាំហ្នឹងហើយតែណាស្គាល់របស់វា មែនទេ នៅក្នុងក្រុម Viperidae មានពីក្រុមធំធំគឺមាន Viperinae គឺពួក Crucial Viper ដែលយើងនិយាយនេះ Crucial Viper គឺជាគេហៅពួកការចាស់ហ្នឹងណាមួយក្រុមទូនៅក្នុងនោះគឺក្រុម Crotalinae គឺ Pit Viper។ Pit Viper គឺអានោះរូបនេះអត់សូវច្បាស់តាមពិតវារៀងវាស្តៀងនឹងអានេះដែរបាទកាឡាគូនេះរៀងត្រីកោណត្រីកោណនេះកាឡាមួយមួយនេះវាទៅជារៀងត្រីកោណនេះពួកនេះយើងមានរូបខំខំតែយើងកាលនេះខ្ញុំចាំមើលខ្ញុំកែឡើងវិញចាំមើលកែកែឡើងខំខំមើលពួកអាពួកធ្លាក់ហ្នឹងពួក Malayan Pit Viper នេះយើងហៅពួកធ្លាក់ពួកធ្លាក់អ្នកស្រុកណាក៏ស្គាល់ដែរពួកធ្លាក់ហ្នឹងអ្នកស្រុកផ្សេងកាក៏ស្គាល់ច្រើនពួកធ្លាក់ពួកធ្លាក់ហ្នឹងក្នុងវាមានលក្ខណៈពិសេសមួយវានៅចន្លោះទាញភ្នែកវាហើយនឹងច្រមុះវាហ្នឹងគឺមាន organ មួយនៅចំកណ្ដាលហ្នឹងគឺ organ ហ្នឹងគឺ organ thermosensor។ Thermosensor បានន័យថាពីបិទភ្នែកបាច់មើលទាំងអស់កាលណាមានស្អីដែលមានជីវិតឡើងកាត់វាវាដឹងចង់ចិត្តចិត្តទៅវានឹកឈឹងក៏វាមើលដឹងដែរក៏បាច់មើលទៅកាត់វាពីបាច់បើជាដូចជាពួកប៉ូលីសដែលគេមើលទៅតាមនឹងមនុស្សដើរដែលគេប្រាប់គេមើលឃើញខំខំនឹកឈឹងមកគេមើលទៅឃើញដែរអាពួកហ្នឹងវា original វាមានចឹងហ្មងអញ្ចឹងវាខ្លាំងអាពួកផ្លាំងហ្នឹងណាណានៅក្នុង Viperidae ហ្នឹងគឺមានពួកតែយើងត្រូវចាំគឺពួកបក្លាក់ពួកសិកាចាស់ហើយនឹងពួកអាពួកខៀវនេះពួកអនុមានហ្នឹង ឯងចាំ អនុមានអំពីពឹសពួកហ្នឹងណាយើងហៅពឹសពួកហ្នឹងហ្នឹងណាគឺរបស់ពួកហ្នឹងចាំពិតវាមានផ្សំដល់toxin ជាច្រើនពួកនីមួយៗហ្នឹងគឺវារួមផ្សំដោយ toxin toxin ច្រើនមុខការបានទៅជាពឹសរបស់មួយមួយហ្នឹងពួកនៅក្នុងក្រុមមួយមួយហ្នឹងវាមានពឹសវាប្រហែលប្រហែលគ្នាពឹសវាមានលក្ខណៈប្រហែលប្រហែលគ្នាហ្នឹងហើយដោយសារ toxin ហ្នឹងមានតែគេស្គាល់ច្រើនគឺថាជា10ជាង toxin ហ្នឹងក៏ toxin ហ្នឹងវានិយាយគ្នាពួកខ្លះមាន toxin 3 4មុខចឹងទៅពួកខ្លះមាន4 5មុខចឹងទៅគេបែងចែកទៅជាពីរក្រុមខុសគ្នាដោយសារតាមការលាយ toxin ហ្នឹងហ្នឹងណាវាឲ្យ syndrome clinic កាលណាពួកចាក់ចេញ tableau clinique ខុសគ្នា គេខុសគ្នាជាង toxin venin របស់ពួកហ្នឹងវាអាចខុសគ្នាពីប្រទេសមួយទៅប្រទេសមួយជាងមកពូវែកនៅស្រុកខ្មែរយើងអញ្ចឹងមែនប៉ុន្តែនៅស្រុកឥណ្ឌាពូវែកឥណ្ឌាដែរប៉ុន្តែពូវែកហ្នឹងវាអត់ដូចគ្នាទេវាអាចខុសគ្នាខ្លះ គឺខ្លាំងណាស់ វាអាចត្រូវគ្នាប្រហែល50 40%ទៀតវាខុសគ្នាដោយសារវាមានលាយ toxin អីផ្សេងទៀតហ្នឹងដូច្នេះវាគឺរបស់ពួកវាអាស្រ័យនៅនឹងទីកន្លែងរបស់វារស់នៅ គាត់នេះអក្រក់ ជួនកាលវាអាចប្រែប្រួលតាមរដូវខែត្រជាក់ខែក្តៅខែភ្លៀងអីអាច toxin វានឹងអាចប្រែប្រួលខ្លះដូចបាននិយាយមិញហ្នឹងគឺថាដោយសារការរួមផ្សំ toxin ហ្នឹងទៅវាបែរទៅជាពីរក្រុមពួកគឺមាន toxin ពួកខ្លះវា predominant neurologic និងក៏ហៅ paralysis musculaire មាន toxin ខ្លះវា predominant hematologic បានន័យថាកាលណាខាំវាឲ្យ syndrome hematologic ជាង យកខ្ញុំ មួយវាកាលណាវាខាំវាឲ្យ syndrome neurologic មួយទៀតខាំឲ្យ syndrome hematologic យើងមើលមើលតើអាណាឲ្យអីប៉ុន្តែយើងមើលអា toxin អីខ្លះណា toxin ណាដោយសារ គឺទៅទៅ effet របស់ខ្លួនណាគឺតាក់ទងទៅនឹង toxin ដែលវាមាន toxin ដែលគេស្គាល់នោះដូចជា cytotoxin។ Cytotoxin គឺជា toxin ដែលវាធ្វើឲ្យមាន hyperperméabilité membrane capillaire ឲ្យ œdème ឲ្យ membrane cellulaire ហ្នឹងខូចណាខូច cellule តែម្ដងហ្នឹងណា Cytotoxin គឺថាពឹសហ្នឹងវាប៉ះមួយសាច់យើងទើបសាច់ហ្នឹងឡើងស្លោកទៅតែម្ដងហ្នឹងណាហើយឈាមចេញមក Cytotoxin។ Hémorragie វាធ្វើឲ្យ destruction parovasculaire ហើយ hémorragie។ Hémolysin គឺធ្វើឲ្យ hémolyse ណាខ្លះអត់ឈាមចេញទេប៉ះមួយ toxin ហ្នឹងក៏វារុះយើង hémolyse មកបែកនេះបែកមកណាអាខ្លះវាជា procoagulant ណាវាធ្វើឲ្យឈាមកកទៅជា COCVD ណា coagulation intravasculaire disséminée ហ្នឹងណា។ ឬមួយវាតុកស៊ីនជាមួយ plaquette ធ្វើ plaquette ហ្នឹង ហូរឈា ស្គាល់ មខ្លាំងកើត អត់ជាប់ CVD ទៅជាឈាមអត់ហូរបាត់បាត់ហូរឬមួយវាជាប់គ្នាខុសធម្មតាទៅជា CVD ដែរមាន toxin neurotoxin ណា neurotoxin មាន neurotoxin គឺ toxin ពិសេសរបស់ cobra ណាពួក cobra Elapidae ហ្នឹងគឺ cobra ហើយនិងពួកអាពួកក្រាយពួកថ្នាំង7ហ្នឹងវាមាន toxin neurotoxin បានន័យថា toxin ហ្នឹងវា toxic ពលអ្នកមាន alpha និង beta ប៉ុន្តែនេះ reverse មកវិញឯង alpha ពូវិញ មាន ចាប់ ទេវានៅលើ មកវិញអត់អីទេ postsynaptic តែ postsynaptic យើងមើលនេះតិចដើម្បីយល់ហ្នឹងហើយ ព្រៃហត់ ក្នុងចាំនឹងចាំមើល នេះធ្វើមក អានេះហៅ postsynaptic ណាអានេះ presynaptic អានេះ postsynaptic អានេះគឺ ganglion ដែលមាន neurotransmitter ហ្នឹងហ្នឹងហើយជា acetylcholine ជាអីដើមកាលណាវា integrate មកវា fix ទៅលើ receptor របស់វានេះហ្នឹងហើយ receptor វានេះ receptor neurotoxin alpha គឺវាមក fix នៅលើ receptor នេះវាធ្វើឲ្យ block receptor នេះเป็นសញ្ញា alpha ហ្នឹងហើយធ្វើឲ្យ paralysis muscular ណា block នេះជាប់ទៅវាធ្វើឲ្យ paralysis muscular អ្នកជំងឺដែលខាំដោយសារពោះដែលមាន alpha neurotoxin វា paralysis muscular ដោយសារមាន block នៅ postsynaptic receptor postsynaptic ចំណែក receptor beta វិញគឺអា toxin ហ្នឹងវាមកនៅត្រាវាមកធ្វើឲ្យខូចអាចុងនេះហ្មងនេះវាធ្វើឲ្យ lyse អាធាក់ក្នុងអ្នកវើនេះតែម្ដងដូច្នេះវាលែងចេញអាហ្នឹងមកលែងចេញអាហ្នឹងមកណែវាខូចតែម្ដងហ្នឹងហើយលក្ខណៈ toxin ហ្នឹងគឺថា neurotoxin alpha កាលណាយើងចាក់ថ្នាំប្រសាទពឹសទៅអា receptor ហ្នឹងវា libéré បានវិញអ្នកយើងធ្វើការវិញបានធម្មតាដូចទៅវិញ neurotoxin beta កាលណាវាមាន action វា lyse វាធ្វើឲ្យខូចអា terminaison nerveuse តែម្ដងបានន័យថាដល់យើងចាក់ថ្នាំប្រសាទពឹសទៅក៏ខូចដែរអាហ្នឹងនៅតែខូចតែបានន័យថាក្រោយពីយើងចាក់ថ្នាំទៅអ្នកជំងឺជាតិនឹងអាចមាន short séquelle neurologique អាចទៅជា hypotonie ឬ paresthésie ជាប់រហូតចឹងអត់បាត់ទេណាហ្នឹងអានៅ beta ពួកអា neurotoxin beta មាន toxin ខ្លះទៀតជា toxin myotoxin ហ្នឹងឯង myotoxin គឺនៅក្នុងក្រុមពួកអាពួកប្រផ្លាស់ហ្នឹងណា Malayan pit viper ដែលបូនៅ myotoxin ហ្នឹងគឺវាតុកខាំទៅឲ្យលួយសាច់សាច់នោះឡើងលួយជ្រៅទៅជ្រៅទៅធំទៅធំទៅដល់ឆ្អឹងហ្មងហ្នឹងឯងគឺ myotoxin Neurotoxin neurotoxin គឺជាលក្ខណៈ toxin ពិសេសរបស់ពួកសកាចាស់គេហៅសកាចាស់សកាចាស់មានតែមួយទេចាំខាននៅស្រុកខ្មែរយើងហ្នឹងពួកដែលមាន neurotoxin គឺមានតែមួយទេគឺពួកសកាចាស់ណាគឺ toxin មួយហ្នឹងវាធ្វើឲ្យ nécrose glomérulaire គឺថា insuffisance rénale ហ្មងនៅក្នុងពូជចឹងមានរឿងដែលយើងត្រូវ remarque មួយគឺថាវាអាចមាន insuffisance rénale ពីរយ៉ាងខុសគ្នាមួយជា insuffisance rénale ដែលមាន mécanisme indirect ណាឬមួយអង្គគេថា secondaire ដោយសារ malade ហ្នឹងវា hémorragie ពួកខាងទៅ hémorragie ច្រើន choc កាលណា choc prolongé hypotension artérielle វា insuffisance rénale fonctionnelle បន្តមកទៀត insuffisance rénale ហ្នឹងគឺជា insuffisance rénale Prérénal indirect វាមិនមែនមកពីពឹសទេពឹសហ្នឹងតាមពិតវាអត់មានធ្វើឲ្យខូចរាំងទេវាធ្វើឲ្យ hémorragie ធ្វើឲ្យ hémorragie អីផ្សេងហ្នឹងហើយអាហ្នឹងមួយយ៉ាងដល់ពេលអាយើងនិយាយនេះគឺ nephrotoxin នេះគឺថាម្ល៉េះអត់បាច់សុកទេ ចិត្តច្រើន តែអត់បាច់សុកអត់មាន hypovolémie អត់ចុះតាមចង់អីទាំងអស់ប៉ុន្តែពូនឹងខាងខាង insuffisance rénale ហ្មងណាតែអត់ផ្សេងរបស់វាអញ្ចឹងកាលណាអ្នកជំងឺហ្នឹងត្រូវពូចិត្តហើយស្រាប់គាត់ insuffisance rénale អត់មាន choc អត់មាន hémorragie អីធំដុំនេះតិចតួចយើងមិនគិតថាពូហ្នឹងគឺRussell viper ណាការចាក់ Russell viper ខ្ញុំព្យាយាមស្រង់មើលតើពូមួយមួយហ្នឹងអានេះគឺតាប់ឡូខ្ញុំធ្វើខ្ញុំចង់ស្រង់មើលដើម្បីឲ្យវាឃើញបន្តិចនេះគឺឈ្មោះពូមួយមួយអានេះគឺពួកវែងវៃពួកវែងនាមណាពួកម៉ាឡាយ៉ាងតែពួកកផ្លាក់ពួកអាតាំងបើហ្នឹងហើយអានេះពួកអាក្រាយលើខ្មៅអានេះពួកអាបាក្រហមបីហ្នឹងគឺគ្នាវាហ្នឹងហើយ King Cobra. ពួកហនុមានអាពួកខៀវដែរពួកខៀវ3ហ្នឹងអានេះមករយ៉ាង Viper គឺពួកកផ្លាក់អានេះគឺពួកសកាចាស់ហើយនេះពួកសមុទ្រនេះគឺ toxin toxin អាណានេះ toxin ខ្លះចុចលើចំណាំអាណាមាន hemorrhagin ខ្លះយើងចុចចំណាំមើលទៅដល់យើងឃើញទៅយើងឃើញថាមើលណាអា Malayan pit viper នេះវាមាន cytotoxin ក៏មាន hemorrhagin ក៏មាន procoagulant ក៏មាន antiplaquettaire ក៏មានអញ្ចឹងវាភាគច្រើនរឿងទុកតឡាការសង្កេតនេះគឺវាមាន toxin វាខ្លាំងមកមែនវាមាន neurotoxin នេះដែរប៉ុន្តែមិនសូវខ្លាំងហ្មងទេដូច្នេះចឹងហើយបានជាពួក Malayan pit viper ហ្នឹងឬមួយពួកកផ្លាក់ហ្នឹងគេណាវាខាំវាឲ្យ syndrome hémorragique ឈាមហត់បាត់ណែហងដល់ស្លាប់ហ្នឹងហើយអាចមាន neurotoxin បានន័យថាវាមាន necro កន្លែងវាខាំហ្នឹងកន្លែងដែលវាខាំហ្នឹងគឺវាលួយសាច់ទៅទៀតតែដោយសារវាមាន toxin ហ្នឹងហ្នឹងហើយបើយើងមើលទៅពួក Naja វិញហ្នឹងពួកវែកហ្នឹង Naja គឺអត់សូវមានអាពួក toxin ហ្នឹងទេមាន antiplaquettaire នេះតិចហើយវាមាន neurotoxin neurotoxin ណា neurotoxin alpha neurotoxin ណានេះមាន neurotoxin Naja kaouthia Naja siamensis គេថាវាមាន neurotoxin បានន័យថាពួកវែកកាលណាវាខាំ paralysis ឲ្យ paralysis តែដែលវាក់ស៊ីមកវិញតែ ការចាក់កាលណាវាខាំឲ្យតាម បីនឹងលឿអាពួកខាងបើពួក ខ្ញុំឃើញនិយាយពួកអា Naja ពួកវែក អត់មកវិញ គាត់តែ វែក8ហើយនិងពួកវែកដំបូងច្រឡំវែកនេះនិងវែកដំបូងណាតែមិនទីនេះគឺវែកតែមិនទីវែកដំបូងហ្នឹងវាអាចដែលព្រោះព្រោះវាបានទៅឆ្ងាយវាអត់បាច់ខាំទៅវាខាំយើងអត់បានវាបាច់ទៅទៅយកផ្នែកយើងមកផ្នែកយើងមានអីវាអាចចូលក្នុងបានហ្នឹងតែពួកអាកៅចាហ្នឹងគឺអត់មានព្រោះទេពួកវែក8បានខាំនៅពួកអត់ពួកតែមិនទីអាចព្រោះវាបានដើម្បី résumé នេះចាំនេះមួយច្បាស់ហ្នឹងណា résumé ឲ្យស្រួលមើលវាមានពីរក្រុមហ្នឹងណាElapidae ហើយនិង Viperidae Viperidae មានសំខាន់ជាងគេគឺអាខៀវខៀវ3នេះអាបៃតង3ហៅពួកខៀវពួកខៀវតាមពិតពួកបៃតងអាហ្នឹងហ្នឹងណាអានេះទួយវាសុំក្រហមបន្តិចគឺពួកហនុមានអាផ្សេងទៀតមើលតែខៀវខៀវនេះទៅត្រូវឲ្យបាច់ហៅមួយត្រូវបានខាងនេះអានេះវាឲ្យ syndrome hémorragique ដែរហ្នឹងហើយពីរនេះគឺពួកបក្លាក់ Malayan pit viper ហើយនិង Russell viper ពួកសកាចាស់នេះប៉ុណ្ណឹងពួកអាក្រាមពួកហ្នឹងកាលណាវាខាំវាឲ្យ syndrome hémorragique ណា predominant គឺ syndrome hémorragique ដល់ខាងនេះElapidae មានពូវែក8ពូវែកដបោហើយអាថ្នាំងអំពៅនេះសខ្មៅនិងអាលឿងខ្មៅហើយអាក្បាលក្រហមពួកក្បាលក្រហមតាមពិត3ហ្នឹងវាគឺវាដូចគ្នាអានេះនៅតាមផ្ទះណាដែលនៅតាមស្រុកស្រែផ្ទះដែលផ្ទះនៅផ្ទាល់ដីហ្នឹងជួនកាលឃើញវានៅក្នុងមុំមួយណាដីនៅជាពាក់បាយហ្នឹងហ្នឹងហើយបាទនេះនៅគៀនគៀនផ្ទះអានេះអត់នៅក្នុងឯនៅគៀនគៀនបាទនេះនៅក្នុងព្រៃជ្រៅអានេះអ្នករកអស់រកអីខាំហើយនេះអ្នកនៅផ្ទះខាំអានេះខាំអានេះយើងទៅវិញរំងឃើញនៅជួនកាលនៅក្នុងមុំទៅឃើញនៅក្នុងមុំ ពួកតែឃើញយើងរត់បាត់ ព្រោះវាខ្លាចយើងទេ ខ្លាចចាប់ស៊ី តែវាដើម្បីការពារ យើង វា អត់ចាំទេអា Gozer គេ Viper មកអឺចាំពួកមនុស្សនៅចិត្ត ចាំហ្នឹងណា ចាប់យកស៊ី ខ្ញុំប្រឡងតែពួកខ្មែរក៏បានអត់អីទេប៉ុន្តែសម្រាប់យើងមើលតទៀតយើង research អីតទៀតដើម្បីគេលោកមានអីថ្មីទៀតបើយើងអត់ចាំអាហ្នឹងយើងបានអីមើលហ្នឹងក្នុងសភៅគេមានណាពួកខៀវពួកអីណាទៅអត់ទេហ្នឹងណាដូច្នេះយើងដើម្បីនិយាយយើងយល់យើងនិយាយខ្មែរបាន OK ប៉ុន្តែយើងត្រូវចេះចាំអាហ្នឹងព្រោះតែបញ្ហាសំខាន់យើងហ្នឹងយើងបានរងថាគេនិយាយមកគេនិយាយពុទ្ធអីយើងមើលគេគេនិយាយអាមកបញ្ញាគេបាយតតែគេយើងអានេះគេដឹងមកដល់មើលចប់យើងដឹងយកមក application គេកើតណាទៅមិនអាចសំគេនឹងនឹងអីឈ្មោះវាអាចឲ្យច្រើនខុសគ្នាទៀត ពេលបាយ King Cobra ដូច Cobra ដែរវាប៉ុន្តែវាវែងជាង វែងជាងហើយវាពឹសវាក៏ច្រើនជាងដែរប៉ុន្តែក្នុងទៅលើពឹសវាប្រហែលដែរ syndrome និយាយ syndrome ដូច្នេះពួកអាមកជាងណាពួកមកជាងនេះវាឲ្យកាលណាវាខាតវាឲ្យដាក់លោកនេះតែគេហៅ syndrome Cobra X syndrome Cobra X គឺ syndrome Elapidae ដល់ពេលខាងនេះគឺឲ្យ syndrome Viperinae មួយហ្នឹងហើយខាងពួក syndrome របស់យើងមើលតាមលោកមួយមួយដែរពីមិនដល់ទីមិនផងដើម្បីយល់ syndrome Cobra X ណាតាមលោកជា syndrome neurologic គឺចាំថាហ្នឹងគឺពួកអីខ្លះគឺពួកវែឲ្យតែណាវែទៅ8 8 6 8នេះគឺលោកមានអស់ហើយនឹងពួកក្រៅចាក់កង់តខ្មៅយើងមកកាត់បានផងដល់ណាពួកសម្បត្តិទៅហ្នឹងអាហ្នឹងអស់ហើយណាវាតាមសម្បត្តិអាហ្នឹងតាមសម្បត្តិអត់ហើយសម្បត្តិអាលក្ខណៈមួយគឺថាប្រៀបធៀបមួយអា Viperidae Elapidae កាលណាវាខាំអត់ទៅឈឺខ្លាំងទេព្រោះវាជួយជួយប៉ុន្តែវាអត់ទៅឈឺខ្លាំងដោយសារវាអត់មាន toxin ឬមួយអា toxin ពូវិញមិញវាទួយ ហ៎ដូច្នេះវាអត់ទៅឈឺខ្លាំង សាយខាំឈឺឈឺទៅ យើងធៀបដល់មួយអាមួយ អើយដល់លីពុះខាំមើលឈឺអត់ ហើយដល់វាខាំមកគេគឺចំនួនដាក់ប្រាគឺមាន paresthesia ហើយមានសាច់ញ៉ាចំដៃចំជើងដូចយើងចាក់មានពលីអញ្ចឹងហ្នឹងហើយដល់ទៀតមាន syndrome nicotinic ដូចយើងពុលអោបរេអញ្ចឹងហ្នឹងហើយជាងទឹកភ្នែកជាងទឹកសម្បោចង់ពួតរៀបក៏មានដែរហ្នឹងហើយហើយបន្តិចទៀតមកគឺប្រាប់ពីតំងបាក់តាហ្នឹងមកហ្នឹងហើយគឺទីបាតុនយើងនិចមួយរបស់វាគឺលាក់បោកភ្នែកហ្នឹងហើយទេនៅតាមស្រុកស្រែយើងទៅជួនកាលយើងមានបងប្អូននៅស្រុកស្រែយើងកាលទៅគាត់និយាយប្រាប់ខ្ញុំធ្លាប់លើបងប្អូនមកប្រាប់ដែរថាកាលណាពូចឹកណាដេកពូចឹកអាពូចឹកហ្នឹងយើងឲ្យយើងមួយដេកមកកុំដេកងាប់ហើយតែលឺហ៎មិនយ៉ាងព្រោះគេសង្កេតឃើញហ្នឹងកាលណាពូចឹកទៅវាមួយដេកស្លាប់តាមការពិតមិនអញ្ចឹងទេគឺការសង្កេតគឺសង្កេតចឹងប៉ុន្តែការជាក់ស្ដែងគឺអាហ្នឹងយើងមិនមែនដេកទេ paralysie vestibular paralysie ហ្នឹងគឺធ្លាក់បាក់រួចភ្នែកហ្នឹងបាក់អត់ឡាបាក់អត់ទៅបើគាត់អត់ដេកទេគាត់ដឹងទាំងអស់ប៉ុន្តែភ្នែកហ្នឹងបាក់វាអត់រួចអញ្ចឹងហើយ paralysie ហ្នឹងនេះគឺពេលចាប់ផ្ដើមពេល toxin ចាប់ផ្ដើមចាំពេលហើយបើតាមមីទាំងអស់ហ្នឹងគឺថាវាអាតាំងបន្តគ្នាគឺពីបងផុតគឺមីសង្គមជាតមកទៀតមីដឡាហ្វាតមកទៀត មានន័យមិនស៊ីងបាត់តោនយោមលេខ អន្តមកទៀតមីដេតរ៉ា ស៊ីង យ៉ាងណា syndrome ហ៎ យ៉ានេះគឺបងយោមវាបាទយើងនៅមួយដេកចឹងយើងជិះថាមកដេកមកដេកចឹងបើមកដេកនេះក៏មិនមួយដេកណាបើអត់រួច ទៅនិយាយ ក៏ពេលហើយស្ទុះទៀតកនោះទុនមកទុនកល្ងាក់ចឹងមកហើយអត់ដេកទៅវាស្លាប់ព្រោះបារាហ្នឹងបារាទីឡាចុកមកដូច្នេះកាលណាពូចិត្តខាច់ឃើញបាប់ងานចាំមួយហ្នឹងអាហ្នឹងយើងកាច់ខ្លាំងឲ្យស្រៀបជាវាបានហ្នឹងហើយគឺអាអូទីទីប្លុក2ហ្នឹងមើលឃើញប្រើមើលឡើងទៅច្បាស់ ophthalmoplegia dystonie និង paralysie faciale ដល់ពេល paralysie យ៉ាងញ៉ាំកាំងយាត dystonie trouble sensoriel avec disparition de la mimique មានផ្នែកផ្នែកផ្សេងការ បើជួយបើ បានដាក់ ទៅបើចូលជាចូលមកកើតហេតុ ចាំខាងគេ មកតបៅហង ឡងគេអត់សួរអត់និយាយកន្លែងនេះចង់ឲ្យនិយាយកាលណាសួរសាំរងกับកុំរ៉ាឌិកកុំដេកនិយាយកន្លែងថា évolution វា rapidement ទៅជា paralysie respiratoire avec anémie complète DC មកខ្លះមកហ្នឹងណាព្រោះអាហ្នឹងវាអាតាម neurologic ចាប់តាមដំបូងទុនរបស់ភ្នែកទុនរបស់ភ្នែកគឺ paralysie គឺធំជាភ្នែកបើកអត់រួចហ្នឹងណាដល់មកទៀតទុនក គេឲ្យគេស្គាល់រង ក ស៊ីង ទៅ គេ ដល់ខាងឆៅទៅឆៅទៅ បាត់តោ អីក៏មួយណាតាមមួយហ្នឹងគាត់ គាត់ចំពួននៅផ្ទះគាត់ហើយគាត់ធ្លាប់ចូលទូទូធ្លាប់អ្នកចំពួនគាត់អ្នកអ្នកចាប់ណាចំពួននៅផ្ទះណាដល់ពេលផ្ទះគាត់នៅបាយចានយើងនឹងឯងហ្នឹងហើយដល់ពេលពួនហ្នឹងបងប្អូនប្រាប់ថាពូអត់ខ្មៅពួនពូវែងមិនតែវាធំពណ៌វាផៃផៃណាបាទថាពូផ្សាយមកជីហើយពូវែងខ្មៅមកនេះហើយពូតាមនេះហើយពូគេខាំចំជើងគាត់ពូគាត់ចាំពូគាត់ចំហ្នឹងដើម្បីគេខាំចំជើងគាត់ហើយគេក៏ដឹងមកពេទ្យតែញ៉ាំដឹងមកពេទ្យពីបាយចានមកដល់ថាមកដល់ជិតពេទ្យដែរហើយមកដល់តាមផ្លូវហ្នឹងគាត់លេងទៅណាមកដល់ពេទ្យអរិយវាទ្រាំមកដល់ដាក់ជើងដល់តាមទីបងទីលេឡើងហ្នឹងយើងអត់ទីបងទីលេទៅហើយយើងក៏ចាក់ថ្នាំឲ្យគាត់ទៅអស់3 4ដងទៅតែឡើងដល់សុំទីពេទ្យនេះបានគាត់អាចទៅផ្ទះវិញបានគាត់ជុំ គាត់ដល់វាយុវរាជអីមកវិញ ដល់គាត់លេងនៅតាមមកអរិយវាទ្រាំ ចិត្តបនទេវតាមុខកិលមកអា ការឆ្ងាយបងមកឡងកណ្ដាលយ៉ាងនេះយើងសក់ព្រៃទៅចាក់ស្នាមទៅនឹងក៏ជួយបានយើងអត់មានទេគឺស្លាប់យកស្លាប់យើងខ្លងកើតខ្លងណាខ្លងយូរផង អានេះមានតែដើរទៅដល់ទ្វារយមរាជចូលមកវិញ តែសំណឹងថាបាក់ជាទៅគាត់ចាក់ទៅគាត់ខ្វះទេគាត់ទៅនៅបានយូរមកនេះគាត់ជាអត់មានសក់ចេះអត់ចេះគាត់បានដឹងខ្លួនឯងបានទៅគាត់ក៏ទៅផ្ទះវិញហ្នឹងព្រោះគាត់ក៏អត់ចាំនិយាយគាត់កក់អត់មកតែគាត់គាត់ធ្លាប់ចូលក្នុងទូទួលកាល មិនទៅពុនចូលលោកជឿ ពីសាំងដូនមកទៅអេម៉ូតូអេម៉ូរ៉ូស៊ីសាំងចាំថាសាំងរោគមកអេម៉ូរ៉ូស៊ីជាអាសូស៊ីមួយស៊ីឡូកាល់បងប្អូនហ្នឹងវាមានលាយជាមួយនឹងមីតុកស៊ីនវាបញ្ចុះមានមីតុកស៊ីនពេលកន្លែងនៃខាំហ្នឹងវាឡើងឲ្យរួយឡើងលេងប្រូហ្មងហ្នឹងហើយសាំងរោគតែអេម៉ូរ៉ូស៊ីគឺតាក់ទងជាមួយនឹងពួកបាក់តេរីដល់មានខ្លះបាក់តេរីពួកភៀវណាពួកភៀវទាំង3ហ្នឹងហើយពួកបក្លាក់ពួកកាចាស់តែប៉ុណ្្នឹងឯងហ្នឹងចាំវាកណាមីស៊ីវាគឺស៊ីនិយាយខ្លះគឺស៊ីឡូកាល់សំខាន់គឺកន្លែងឆ្នាំហ្នឹងឡើងហើយខ្លាំងឬមួយឡើងក្រហមខាងឡើងមកចុងតែម្ដងហ្នឹងហើយដោយសារវាស៊ីតុកស៊ីហ្នឹងណាហើយត្រែកលើរើនៅកន្លែងកន្លែងហ្នឹងគឺខ្លាំងជាងកន្លែងខាងមកទៀតហ្នឹងហើយស្តង់សុងរបស់អាអូដែនហ្នឹងវាប៉ារ៉ាឡែនឹងក្រៅប្រទេសអង្គវិមាសុងនឹងចាំទៀតអង្គវិមាសុងនឹងបានន័យថា ដកពុជ គឺពុជិចងរបស់វណ្ណានឹងចូលទៅក្នុង circulation systémique ណាកាលណាវាទីចងចូលនៅវាអង្គវិមាសុងអង្គវិមាសុងកាលណាវាខាំនៅជើងតែវាក្រហមឡើងមកដល់បាយគុំភ្លីងក្នុងរយៈពេល2ម៉ោងហ្នឹងគឺបានន័យថាវាមានទីអង្គវិមាសុងខ្លាំង ដកហើយមានប្រពន្ធស្រួល តែមានកូនទេស្រួលទៅដល់ទេមានគេធ្វើមកអា នេះមុំណាយើងអាយុច្រើនដែរនេះមែនហើយមុំ ដូចតែលីចាំបាន យ៉ាងហើយមុំមានពុនណាហា លីកណាយកពុន នីក្រូណាវាខាំវាឲ្យនីក្រូវាតាមតែពីមកអង្គស្វាយអង្គមកទៅបានន័យថាកន្លែងខាំហ្នឹងវានីក្រូទៅទៅជ្រៅទៅវាឡើងស្អកវាឡើងហៅហើយទៅមានតែមួយតែសាំហ្នឹងតាមពិតតែនេះគឺសម្រាប់នៅទីពេទ្យដែលយើងអត់មានអីសម្រាប់អីផ្លេ តែអវងមីនី ហើយយើងអាចធ្វើបានដោយមិនបាច់អស់លុយច្រើន គេចូលម៉ែត្រ3 យើងយកដកកែវឲ្យយកដកជ័រណាដកកែវយើងធ្វើស្ងួតលាងស្អាតទៅលើយើងទៅ ពួកធ្លាក់មួយ គេយើងយកតែចូលមកយើងយកឈាមគាត់3 4 cc យើងនៅធម្មតាហ្នឹងបងមកយើងដាក់ចូលដកទៅពួកទៅទៅវាស្ងៀមហើយ20នាទីហើយផ្អៀងវាមើលបើសិនជាវាផ្អៀងមកចេញមកចេះបានន័យថាតែពោស៊ីបើផ្អៀងមកវារបៀបចេះកអញ្ចឹងបានន័យថាវា negative ហ្នឹង កាលណាស៊ីមវ៉ាន់ទំនើបនឹង positive ណាមានន័យថាបន្លានហ្នឹងមានគ្រប់សេវាកន្លះចុងហើយជាអត់កហើយណាដូច្នេះយើងអាចធ្វើហ្នឹងបើអត់អស់លុយច្រើនយើងដាក់ផ្លែដាក់ដាក់បានណាដូច្នេះកាលណាយើងធ្វើតែហ្នឹង positive មានន័យថាម៉េច ចាប់ មានន័យថាបើសិនជាគាត់ជារឿងមួយចិត្តដូច្នេះគួរតែចិត្តហ្នឹងនៅក្នុងក្រុមវិបាកទេដឹងអាខៀវដឹងអាណាប៉ុន្តែយើងដឹងអានោះទេបើសួរគាត់មើលពួកហ្នឹងរៀងមិនអីមិនណាបើគាត់និយាយមកទៅជួនកាលហើយជីទៅបើសិនជាយើងមើលសំយ៉ាងយកទៅតាមអត់ទេចាំញ៉ាំមើលណាទៀតចាំអញ្ចឹងគួរតែចាណាបើថាអត់ទេក៏អាចមានគូស្លែការចាក់នេះគឺអាចមានទៀតណាការជំនាន់មុនការជំនាន់ខ្ញុំរៀនមិនតែមានគ្រូតាមរៀនគ្រូចិត្តផងហ្នឹងហើយក្នុងសភៅបានមួយគេថាកាលណាគ្រូចិត្តឲ្យអ្នកយកពូនឹងយកមកឲ្យបែបធ្វើចឹងពួកបែបក៏ខ្លាចពូដែរបើយកមកអញ្ចឹងយើងអត់មានបាច់ទេអញ្ចឹងទេណាឬយើងអាចនិយាយទៅតាមពីនេះតាមក្រុមអីយើងចាត់ចូលក្នុងតាមក្រុមអីដូច្នេះយើងអាចសំខែអីទេរួមសំនឹងព័ត៌មាននេះមកគាត់ឃើញមិនគាត់ឃើញវាឡើងពីភៀវអូតាមមកគឺតែបានណាដូច្នេះបើសិនជាតែនឹង positive មានន័យថាម៉េច បងនេះក៏អត់កន្លែងក្នុងបើ បើសិនជាវា negative មិនបានន័យថាបើសិនជាវា negative ហ្នឹងគឺពូដែលខាំហ្នឹងគឺ Elapidae ទេហ្នឹងហើយមានន័យថាហ្នឹងវាអត់មានមិនពូនឹងខាំទេដល់ស្អីទៀតហ្នឹងឯងហ្នឹងហើយអញ្ចឹងបានពេលដែលទៅខ្ញុំទៅជួបជាមួយនឹងលោកគ្រូដែលអ្នកខាង research ហ្នឹងគឺជួយថានៅស្រុកខ្មែរណានៅស្រុកណាហ្នឹងពូដែលខាំច្រើនជួបនឹងពេទ្យហ្នឹងជាហើយខាងរោង neurologist ឬមួយ hematologist យ៉ាងនេះយើងក៏អត់ដែរទៅដឹងដែរឆ្លើយញញ៉ាំគេសួរអញ្ចឹងគឺថាវាជានៅពេទ្យយើងមិនបានឃើញអាសារោង neurologist ប៉ុន្តែតាមពិតទៅអាសារោង neurologist បើសិនជាវាមានវាងាប់បាត់តាមផ្លូវមានតែជួយមករាល់អញ្ចឹងយើងមិនអាចថាបានទេព្រោះយើងឃើញមកថាអាសារោង hematologist ព្រោះអាសារោង neurologist បើមានវាស្លាប់នៅនឹងតាមទៅភូមិទៅមកអញ្ចឹងណាអញ្ចឹងយើងអាចថាច្រើនយ៉ាងណាបានប៉ុន្តែមិនទៅបានថាគ្នាដូច្នេះកាលណា test negative បានន័យថាពស់ដែលខាំហ្នឹងមិនមែនជាពស់ Viperidae ទេឬមួយពស់ Viperidae មែនប៉ុន្តែវាអត់មាន envenimation អត់មានពឹសហ្នឹងហើយព្រោះហ្នឹងគឺនិយាយហៅថាពស់ ចាំគេចូលមកយើងបើកភៅមើលហ្នឹងជំងឺចូលពុះចឹកសុំមើលភៅ ព្រោះនិយាយរឿងជួនកាលយើងនៅអ៊ីហ្សង់យកយើងយកហ្នឹងជួនកាលគឺមកសួរថាពស់ចិត្តសួរថាឃើញពស់អត់អត់ឃើញទេគាត់គាត់ខ្ញុំឈឺពុកចឹងប្រានចូលក្នុងព្រៃទៅបាត់ហើយណាខ្ញុំមិនដឹងស្អីគាត់ក៏អត់ដឹងគាត់ទេក៏គាត់ថាពស់ចិត្តអញ្ចឹងណាហ្នឹងហើយទីមួយយើងត្រូវដឹងថាតើពស់មិនមែនហ្នឹងហើយគេគាត់ភ័យទៅគាត់ថាពស់មិនទៅគឺវាបើទៅបាត់ទៅគាត់មើលឃើញដែរហើយឃើញមើលទៅឃើញស្នាមវាឃើញមានពីរអញ្ចឹងហ្នឹងហើយគាត់ថាពស់ហ្នឹងហើយទីមួយពស់ឬមិនពស់ទីពីរបើពស់ហើយពស់មានពឹសអត់ពឹសទី3ពស់នឹងមានពឹសហើយប៉ុន្តែពេលដែលវាខាំវាបានចូលពឹសចូលអត់ជួនកាលវាពឹសមានពស់មានពឹសដែរប៉ុន្តែស៊ីតាក្នុងដែលវាខាំហ្នឹងឧទាហរណ៍វាក៏ទៅយើងក៏ទៅដើរជាន់វាហ្នឹងវាក៏រត់យើងក៏រត់ប៉ុន្តែវាបានទៅវាអត់បានទាន់បានទៅពឹសខាំផងហ្នឹងហើយមួយទៀតពឹសដូចនេះប៉ុន្តែវាមកយើងមកវាយវាខំការពារខ្លួនហ្នឹងហើយវាយវាខុសវាដាក់យើងកក់អាហ្នឹងពូដូចគ្នាមិនប៉ុន្តែយើងមកខាំទៅគាត់មានពឹសចូល ចានេះបង អញ្ចឹងបានយើងមើលទៅវាអត់ឃើញថា បងមួយ តែនៃទីយើងមិនថាមានពូ ពុះវិញចា អត់មានពូចិត្តផងតែ នេះពួកហានុមាន បាទទេតែណានេះនេះគាត់ថាវាអត់មានសាំដ្រូម Viperidae អាហ្នឹង តែទេគាត់ថាច្បាស់ជាពួកខាងគាត់ សិទ្ធិកអាហ្នឹងបងមកហៀវពួក អត់ទាន់មានពូ បើរិកក៏ថាវាមិនប្រកាសថាពណ៌មួយទៀតខាងវាអាចអត់ negative ហ្នឹងនេះចាំមករាវ បើរាវជាប់ពណ៌អាសកាពណ៌ណាធ្វើឲ្យ ពួកហានុមាន អាចដែរបើ នេះមើលអាតារាងគេមើលមើលតារាង មួយនេះពួកអីនេះអីចឹងយើងនេះអាចគេមើលគេមានអានេះមិនគេដឹងហ្នឹងណាព្រោះពួកកាលណាពួកខ្លះពួកអត់ពឺទេ មួយការពារ កាលណាពួកអត់ពឺហើយមានខាំយើងក្នុងការទៅថាជន់វាហ្នឹងណាគេថាវាមានថ្មិញច្រើនស្នាមថ្មិញច្រើនហ្នឹងពួក ពោះជាទូទៅពោះមានមិន4ជួរមិនពីរជួរទេ4ជួរមានកដា2មានកដា2ទៀតពោះដែលអត់មានពឹងហ្នឹងគឺវាច្រើនធ្មេញវាទូចទូចទូចស្មើគ្នា4ជួរហើយដល់ពេលអាពោះមានពឹងវា4ជួរដែរប៉ុន្តែអាសងខាងវាវែងវែងជាងណាគេច្រើនចឹងដល់ចឹងវាអាចគេមើលស្នាមធ្មេញហ្នឹងគេអ្នកជំនាញគេអាចដឹងដែរហ្នឹងណាបើយើងអត់ទៅជំនាញបានមើលមិនដឹងហើយជួនកាលធ្មេញកណ្ដុរអីក៏សង្ស័យខាំទៅស្នាមប្រហែលប្រហែលគ្នាហ្នឹងមិនដឹងហើយត្រង់មួយទៀតហ្នឹងណាបលាមួយហ្នឹងគាត់ជាងសំណង់នៅកោះកុងនៅជាងសំណង់នៅកោះកុងពេលព្រលឹមឡើងម៉ោង8គាត់ទៅធ្វើការតែតែពុតចិត្តណាពុតចិត្តគាត់ទៅហើយគាត់តែមិនមែនកូនជាងទេក៏នេះជាងដែរណាអ្នកគួរសមដែរវាជាងសំណង់ដល់អញ្ចឹងប្រពន្ធគាត់ក៏ដាក់កដោយកទៅថៃហើយខ្លងយ៉ៃទៅណាទៅពីកោះកុងទៅដល់ទៅដល់ពេលនៅទូឡានហ្នឹងគេអត់ហ៊ានមើលគេឲ្យទៅពេទ្យមួយទៀតទៅពេទ្យជុំក្នុងទីពេទ្យធំតិចណាដល់ទៅពេទ្យធំតិចថាពេលហ្នឹងគេប្រពន្ធគាត់និយាយថាពេលហ្នឹងគេថាឆ្លងកាត់ជើងហ្នឹងបានដល់អញ្ចឹងក៏អត់ឲ្យកាត់ជើងប្តីគាត់គាត់ក៏មកវិញមកទៅខ្មែរវិញឲ្យទូខ្មែរមួយម្ដងមើលដល់ថ្ងៃទី6ទី7គាត់ទៅចាប់មែនតើណាគាត់ដាច់ចិត្តបាត់មកវិញតែក៏មកថ្ងៃទី7ហើយមកហ្នឹងហ្នឹងមកដល់យើងឃើញអញ្ចឹងឲ្យជើងគាត់ហ្នឹងអាកន្លែងខាំនេះគឺនៅហូរទឹកហូរទឹកក្រហមក្រហមហើយវិញឡើយ7ថ្ងៃនៅហូរទឹកឯណាហើយជើងឡើងខ្មៅអញ្ចឹង ចិត្តពេកមកហ្នឹង គាត់នេក្រូវាអឹមឡើងតឹងណាឡើងតឹងឡើងខ្មៅអញ្ចឹងណាហើយនៅជានេះបាត់ដល់អាថោមកឲ្យជាប់អស់នេះមកតោមពេញមកជាខ្លួននេះមកតោមអស់ណាបានថាក៏មានទុករាការសង្កេតខ្លាំងយើងធ្វើហេម៉ូក្លូប៊ីនហេម៉ូក្លូប៊ីនស3ហ្នឹងហេម៉ូក្លូប៊ីនស3ហើយគាត់ស្លេហើយគាត់សុកបណ្ដោះឲ្យគាត់សុកហ្នឹងនេះដាក់តែម៉ោងនេះទៅដាក់អង្គទីមើលយើងអត់ទៅស្គាល់ដាក់អង្គ4ដងទៅដល់ទីដល់ទីដល់4ដង6ដងវិញទេបាញ់ទៅដល់ហើយទៅដាក់ឈាមអីខ្លះទៀតហ្នឹងហើយកន្លងហ្នឹងអាចទៅផ្ទះវិញបាទអត់អីជឿគាត់ប៉ុន្តែគាត់ទៅហ្នឹងវាជឿហ្នឹងអត់ទាន់ស្មើនេះហៅធំដែរប៉ុន្តែវាមិនបានមកបានគាត់សុំទៅផ្ទះគាត់ទៅផ្ទះវិញតែគាត់ដឹងខ្លួនវិញអីធម្មតាអីបាត់សុកអត់អីបាត់ហូរឈាមហ្នឹងហើយជើងហ្នឹងក៏យើងប៉ោងសំង ទៅពុំខ្មែរ ដល់នេះខ្ញុំបានយកមកគឺថាយើងរៀបរួយហ្នឹងទៅប៉ុន្តែអត់អីតែជើងហ្នឹងអត់បានកាត់ទេហ្នឹងហើយគាត់ផ្ទះវិញហ្នឹងគឺជាsyndrome hématologique ហ្នឹង syndrome hématologique កាត់ឃើញ ហ្នឹង ឃើញអា hématome ហ្នឹងខ្មៅអញ្ចឹងជួនកាលអាកន្លែងអាពងពងទឹកនេះខាំហើយកន្លែងនេះខាំហ្នឹងវាចេញឡើងពងពងដូចរលាអញ្ចឹងជាអញ្ចឹងមានកន្លែងខ្លះទឹកកន្លែងខ្លះទឹកវាពណ៌ខ្មៅកន្លែងខ្លះទឹកវាពណ៌សហ្នឹងគឺដោយសារវា toxin ជាងឥឡូវស្រង់វិញគឺថាយើងពោះចឹងហ្នឹងពួកយើងមាន86មុខហ្នឹងគឺមានតែមកដល់ទេដែលវាធ្វើហ្នឹងទៅញ៉ាំហ្នឹងហើយយើងមានតាមឡូពីរខុសគ្នាមួយគេឲ្យតាមឡូ hématologique ពុកតែទេមួយទៀតវាឲ្យតាមឡូ neurologique ពុកតែទេការនិយាយនេះវាមិន100%បាក់ពេលត្រូវតែអញ្ចឹងទេប៉ុន្តែភាគច្រើនគឺវាទៅអញ្ចឹងអាចមានពូករណីខ្លះដែលយើងឃើញប្រាប់ហើយពឹសរបស់ពោះមួយមួយមានលាយគ្នាច្រើនដូច្នេះពោះខ្លះមានលាយគ្នាsyndrome neurologique តិចតិចទៅប៉ុន្តែភាគច្រើនគឺជាអត់អញ្ចឹងមានតែគាត់ដូចជាស្ពឹកស្ពឹកគាត់អីចឹងណាយើងគេពេលដែលយើងឃើញថាជំងឺមកដល់យើងទីមួយយើងត្រូវចង់ différencier តើស៊ីគាត់ចូលកាត់លោអីដើម្បី différencier បានយើងត្រូវចាប់អារម្មណ៍មួយគឺថាស៊ីខ្លះមិនមែនជាស៊ីតាក់ទងទៅនឹងពឹសរបស់ពោះទេដូចជាញោមទ្រូងបេះដូងដើរញាប់ថប់ណែនទ្រូងដោយសារគាត់ភ័យណាភ័យគាត់មានកាត់លោលេខមួយទៀតលាយគ្នាទៅជាញាប់ដៃញាប់ជើងថប់ចង់ក្អួតតិចអីតិចដោយសារអង់ស៊ីដេខ្លាំងតិចអាហ្នឹងវាស៊ីមួយយើងត្រូវកាត់មកដុំណាហ្នឹងមិនស៊ីរបស់ពឹសរបស់ពុះហើយយើងអារកស៊ីមកវាគឺកាត់លោពីធំធំនិយាយអំពីprise en charge initiale នេះគឺអីណា។ យើងដើរដើរទៅព្រៃទៅនឹងគ្នា ចូលដែរ ថាតែខ្ញុំថាអានេះរឿងអ្នកស្រុកសេណាអស់ហើយតាមពិតតែយើងមានលុយទីផ្ទៃនៅទីបីកន្លែងថ្ងៃណាអត់សុកថ្ងៃសៅរ៍ទៅគេបលីផ្ទៃគេដើរដើរដើរចូលយើងធ្វើមិនដឹងហ្នឹងដូច្នេះទៅធ្វើមិនហ្នឹងយើងមិនដឹងគឺសំខាន់ជាងគេទី1គឺថាយើងរើសតាមទីអាប់តចុងហ្នឹងមកពីអាគុណណាទទួលចិត្តហ្នឹងមកពីអាប់តគេចូលតែតែមានលឿនពេកគុំទៅប៉ុន្តែវាទៅវិញមកវាលឿនពេកហ្នឹងធ្វើម៉េចចង់រកអាទី2យើងប្រេសវេឡាវីឬនេះគឺក៏សុំអវងទៅតែមកពីការរត់ជួយបានន័យថាបើសិនជាតាប់ឡូ download neurologic លុយ business ទៅដល់ហើយរួចមិនដល់អាបងពីលេគាត់សិនមកមានប្រាក់ចាស់គឺបងមាន ស្បែកឈ្មោះចឹងមក void record អារម្មណ៍ជាច្រៀងមែនបាទចង់វាអត់ មានចម្រៀងអី តែណាតែមានប្រាក់ចាស់ដល់ពេលពុកមកដល់ពេលពុកមកមានប្រាក់ ចាក់ ចាស់ យើងរើកណា ក៏យ៉ាប់ដែរ ចាក់មិនហ៎ ធ្វើ YouTube ទៅវាអត់មកភ្លេងយើងអត់សំឡេងចាក់តែភ្លេងយើងច្រៀងទៅណា យើង record ទៅ តែមកចំនួនដែលយើងធ្លាប់ទៅពីមុនមក ប៉ុន្តែនេះវាមុនមកអានេះ ដល់ពេលថ្មីថ្មីក្រោយទៀតនិយាយថាចាប់ឆ្នាំ2008 2009ហ្នឹងគេទៅ research មកថាអីដែលទៅមានប្រយោជន៍អីមានប្រយោជន៍ដើម្បីជាអត់មានគួរនេះត្រឹមត្រូវហ្នឹងគឺថាមានរ៉េមួយចំនួនដែលយើងធ្លាប់ធ្វើគេឡើងឲ្យធ្វើដែរព្រោះគេថាវាមានគ្រោះថ្នាក់ជាងមានផលប្រយោជន៍ កាបឺតយក ទី1 anxiété locale au niveau de la morphine ហ្នឹងគឺថាខ្លះ ហើមមាត់ គូពេទ្យទៅដល់គូពេទ្យយកបំបត្តិ anxiété យ៉ាងកន្លែងដែលពួកចិត្តហ្នឹងដើម្បីឲ្យវាហូបទុនចេញក្រៅអស់អញ្ចឹងណាតែពិតយើងធ្វើខុសព្រោះឧទាហរណ៍បើទៅជាពូជហ្នឹងជាកន្លែងដែលខាប់ហ្នឹងវាជាពូជវាជាពស់ដែលវិបារីដេមានទុច្ចរការសង្ឃយើង anxiété មកចេញជាមករហូតមានអ្នកជំងឺម្នាក់មកពេទ្យយើងហ្នឹងណាដូចខ្ញុំនិយាយគាត់ទៅមើលដីគាត់កាលនោះចំណងដីដាំស្រែគាត់ទៅមើលដីតែពួកចិត្តហើយដល់ទៅពូពេទ្យមួយនៃចិត្តហ្នឹងគាត់វាទៅពេទ្យទៅស្រុកអញ្ចឹងគេ anxiété អាចជា2 3សង់ទីម៉ែត្រទេអានោះឈាមរហូតយើងយកបោកំង compressive ហើយក៏តិចទៅមួយថ្ងៃដូរមកកំងពីម្ដងឈាមមកជាប់ហ្នឹងហើយកាលនោះក៏អត់ទាន់មានកាលហ្នឹងចំណងមុនហ្នឹងយើងប្រើស្នាមពឹសរបស់ឥណ្ឌាពឹសរបស់សំណាក់ដល់តាមរបស់ឥណ្ឌាហើយដូចជាមិនមើលកាយយើងក៏ដូចទៅនិយាយមិនទៅការព្យាបាលយើងក៏មិនសូវបានយើងគ្មាននិយាយគាត់ពឹសរបស់ឆ្នាំរបស់ឥណ្ឌាដល់គាត់ចាក់ឆ្នាំទៅក៏អត់បានទេគាត់គេហូរឈាមយើងតែការដាក់ឈាមអស់ច្រើនណាស់ដាក់ឈាមឡើងបងប្អូនគេថាមិនក៏ដៃតាមមកជួនកាលដាក់ឈាមជាអូចេញមកទុកហ្នឹងអញ្ចឹងអាគេឈប់កុំឲ្យ anxiété ហ្នឹង anxiété មិនមានប្រយោជន៍ទេអាចមានគ្រោះថ្នាក់ហ្នឹងហើយណាបឺត anxiété បឺតអីណានេះគេញ៉ាំអត់ស្គាល់នេះឃើញអូឲ្យបឺតអត់ប្រយោជន៍ទេព្រោះហ្នឹងអាហ្នឹងកាលណាវាកាប់ទៅវាចូលនៅក្នុងសាច់បឺតក៏វាអត់ចេញដែរហ្នឹងហើយគឺហ្នឹងហ្នឹងហើយ ខូច credit អស់ អត់មកមកទៅបឺតអីគេហ្នឹងហើយប្រយ័ត្នបឺតអាកន្លែងខាំហ្នឹងបឺតទៅវាមិននេះបើមាត់យើងមានស្នាមអីมันកាប់គឺហ្នឹងមាត់របស់ប៉ុន្តែបឺតអត់ចេញទេហ្នឹងបើអត់ចេញការ អូនអូន មុនគេគឺប្រដាប់យ៉ាងនោះដូចជាបងទូខ្ញុំគេបាច់ទៅគេបឺតណាអាហ្នឹងអត់យកមាត់បឺតគេប្រដាប់គេបឺតវាប៉ុន្តែហ្នឹងក៏មិនប្រយោជន៍ដែរខាងគេការ៉ូក៏អត់ធ្វើដែរហ្នឹងហើយការ៉ូព្រោះអីពួកការ៉ូក៏ថាយើងចងវាទៅដល់ពេលយើងលែងការ៉ូវិញតាមនឹងដលាសាទៅការ៉ូបាទកាលណាយើងចង់ការ៉ូយើងចង់វាតឹងហ្នឹងហើយក៏ចាំមានន័យថាខាងក្រោមជាទីការ៉ូហ្នឹងត្រូវកាត់ចោលហើយតែយើងចង់អាឡៃណាមានន័យថានឹងទៅកាត់ចោលហើយម្យ៉ាងទៀតបើមិនយើងលែងការ៉ូវិញពេលហ្នឹងវាមានអាតុកស៊ីនចូលក្នុងតែនេះអាចស្លាប់ទៀតញ៉ាំការ៉ូអញ្ចឹងគេក្នុងលើកំងទេណាលែងចង់ការ៉ូហើយហ្នឹងហើយតែថ្មីតែមើលទៀតដល់ពេលឥឡូវយើងអត់ការ៉ូអត់ចងថ្មីនៅភូមិគេមានធ្វើភូមិគេមានធ្វើតែមួយដែលគេថាដូចគាត់មានប្រយោជន៍គឺកាលណាគេដឹងថាពួកដែលខាំហ្នឹងមកជាពួកវិបារីដេណាវិបារីដេក៏គឺរោព្រោះវិបារីដេវានៃក្រុម toxic យើងវា toxic ពួកនេះហ្នឹងដល់យើងធ្វើរោទៅអា toxic ហ្នឹងកាន់តែខ្លាំងឡើងហ្នឹងហើយ local ហ្នឹងគឺតាមខ្លាំងដូច្នេះគេអត់ធ្វើហើយអឺកាលណាជាគូហ្នឹងវាមិនមែនជាប៉ារីទេនៅភូមិគេធ្វើបងដាអេឡាស្ទិកបងអេឡាស្ទិកបានន័យថាបងតែតឹងតឹងណាហើយវាពីលើចុះក្រោមអញ្ចឹងទៅហ្នឹងទៅហើយដាក់វាឲ្យនឹងជើងគេដាក់ផ្លាតដូចយើងសាក់ទាអញ្ចឹងណាជាទូទៅទោះបីអត់ទៅក្រោយើងដាក់ជើងពេចតែយើងអាចជួយឡើងធ្វើម៉េចមិនឥឡូវបើយើងក្រោយើងអត់ចងអាំងស៊ីសេអត់អាំងស៊ីសេបើជាយើងអត់បើធ្វើម៉េចគឺធ្វើម៉េចកុំឲ្យ contraction musculaire បន្ថយអា contraction musculaire លើគឺ possible ព្រោះកាលណាអា muscle នៃ contraction ចុះ contraction គឺវាដូចទាញអា toxin នឹងចូលអញ្ចឹងនេះវា aspirate អា toxin នឹងចូល system នេះអញ្ចឹងគឺថាយើងមក repos ហ្នឹងណាកុំឲ្យអូនទៅណាលើពួកខាងរត់បានតែជារត់យើងសក់អានេះចូល មានជួយរឿងនេះ ដេកនៅនឹងគូ ប៉ុន្តែកុំឲ្យ ទេទៅថាឥឡូវអញគូជួយជួយជួយអញ អឺ បែរដងអរយនេះហើយ ទេយើងចេញពីកន្លែងដែលមានខ្លួនហ្នឹងទៅហើយយើងនៅស្ងៀមបើយើងមានគ្នាយើងនេះជួយឲ្យដេកទៅយើងសែងហ្នឹងណាជឿហ្នឹងតែអមចងវាឲ្យនៅស្ងៀមកឲ្យកម្រើកហើយសែងទៀតមក កុំឲ្យតែកម្ដៅជើងហ្នឹងតែជើងទឹកហក់ឆឹកឆឹកដែរ បន្ថយ contraction musculaire អុកនេះយើងនៅថ្ងៃវាដើរមកហ្នឹងដើរទៅពេលយើងដើរគឺអាពឹងទៅចូល system វិញចូលឆាប់ទៅហើយ ថ្ងៃដើរចិត្ត នេះ ចឹកមិនហៀង និយាយទៅមិនបានដាក់មកនេះមានរូបការមានណាក់នៅខ្មែរនៅបាត់ដំបងមានអ្នកជំងឺមួយគាត់តែគាត់មកដេកពេលនេះគាត់ពុះខាំដៃនេះហើយដល់ដើម្បីគេទប់ស្កាត់ពឹងហ្នឹងគេយកគេអុចណាភ្លើងអុចហ្នឹងគេអុចតាមខ្សែហ្នឹងរហូតមកហ្នឹងដល់ដល់ឡើងប៉ោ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 ងហើយវាអាសាំរងពីប៉ារ៉ាឌីពួកលាក់ខាំអស់ដល់អញ្ចឹងវាឡើងពងពងឡើងខ្លះខ្លួនឡើងខ្មៅពណ៌ឡើងសពេញហ្នឹងដៃហ្នឹងអាហ្នឹងគឺក៏គេមិនឲ្យធ្វើដែរណាមានអានេះដុតដើមនេះមានដូចឃើញនេះគឺឡានបាត់ទៅដែរហើយណាខ្មែរគេមានយកមន់ហ្នឹងកូនមន់យកមកវាយដាក់អីបុកដាក់នេះមួយស្អីហ្នឹងណាក៏ក៏ដែរហ្នឹងព្រោះហ្នឹងគូហ្នឹងវាមានផ្លេយើងស្វាងវាដូចយើងផ្លេរបួសធម្មតាអញ្ចឹងស្វាងវាបងសំងវា repos musculaire កុំឲ្យវាក្នុង musculaire យកទៅអាចចាក់ឆ្នាំនេះប៉ុណ្្នឹងហ្នឹងហើយបើសិនជាម៉ាឡាហ្នឹងវាអារេអីវាអត់ស្គាល់អីគឺបងស៊ីទេអត់មានអីដែលមានមធ្យោបាយអីដែលអាចដល់ មកសង ហ្នឹងក៏ចប់ក៏ដាក់ក៏អីហ្នឹង ថាតែគូខ្មែរសមមក ទីគេទៅសហ្នឹងគឺមិនដែរណាក៏ គូខ្មែរចេះពេលចេះស្រួលលុយ មិនក៏មិនមានអាចក៏អាចជួយបាត់ពីខាងដែរណាតែគាត់យើងទៅរៀនបងវាថាតែគាត់អត់ប្រាប់ ឲ្យកាត់ តែមកណាតែត្មងអេពីកាណាតែត្មងវាមានតែត្មងជំងឺនេះគឺជំងឺស្លាប់ឆាប់ប៉ុន្តែបើយើងតែត្មងវាតាន់ពេលវាជឿឆាប់ហើយមានទស្សនភាពតាមហ្នឹងគឺ anti-venimeux ណា antivenin ហ្នឹង antivenimeux ដែលយើងចាក់ហ្នឹងដឹងគេធ្វើពីស្អីបាទគេតាមជុំធម្មតាគេចិញ្ចឹមពូគេចិញ្ចឹមគេដាក់វាដោយក្រុមអញ្ចឹងណាអាណាជាកូប្រាអាណាជាMalayan viper គេចិញ្ចឹមវាហើយដល់ពេលថ្ងៃដែលគេធ្វើហ្នឹងគេយកពឹសរបស់វាហ្នឹងណាយកពឹសវាហ្នឹងយកទៅវាវិជាគេហើយចាក់ឲ្យសេះគេទៅចិញ្ចឹមសេះទៀតណាដល់ចាក់ឲ្យសេះសេះដល់ងាប់វាខ្លាំងជាងយើងវានេះយូរហ្នឹងហើយដល់សេះហ្នឹងវាអត់ស្លាប់វាបង្កើតជា anticorps បានប្រហែលថ្ងៃដូចជា30ថ្ងៃឬ40ថ្ងៃថ្ងៃគេប្រាប់វាទៅទៅពុំគេហ្នឹងហើយដល់គេបូមជាពិសេសហ្នឹងមកយកមកធ្វើទៅជាអាកម្មយើងហើយយកយកទៅយកសេរ៉ូមវាហ្នឹងមកយកមកធ្វើជាបកទៅជាម្សៅណាទៅយើងមកទៅតែ ពុំតាមមក ជា antivenimeux ហ្នឹងដូច្នេះ ខ្លាំងជាងយើងអ្នកងាយងាប់ antivenimeux ដែលយើងប្រើថ្ងៃហ្នឹងវាចេញមកពីសេះ។ ឈាមសេះ ចង់និយាយថាអ្នកទៅវាស្គាល់ ដល់ឈាមសេះអញ្ចឹងវាមានលាយជាមួយប្រូតេអ៊ីនខ្លះដែលយើងអត់ទូយើងអត់ត្រូវមួយយើងទេដូច្នេះ anti-polymer ជាថ្នាំមានប្រសិទ្ធភាពប៉ុន្តែខាង réaction anaphylactique ដូចមានប្រូតេអ៊ីនគេបានទេដូច្នេះថ្នាំហ្នឹងវាដូច្នេះអារឿងថ្នាំ anti-polymer ហ្នឹងវាអាច réaction anaphylactique អាចស្លាប់អញ្ចឹងណាអញ្ចឹងបានតែយើងឧទាហរណ៍ថាជំងឺមួយដែលចូលមកថាគាត់មកដល់ឡើងមកដល់ថាគេយប់ថាពូចិត្តណាតែយើងមិនដឹងថាស្អីចាក់ខាំផងគេថាពូចិត្តយើងមកដល់ដាក់ពុកក៏តាម anti-polymer ចាក់គាត់ពុក réaction anaphylactique មកការអាចចឹងដែរអញ្ចឹងណាការខ្លាំងព្រោះខ្លាំងវាឆ្នាំប៉ុននេះគេថាវាជីខ្លះអាច réaction 30%ណាចាក់10ដងនិង3ដង réaction ហ្នឹងណាប៉ុន្តែឥឡូវចឹងគេកំពុងធ្វើឆ្នាំឲ្យល្អជាងមុនដើម្បីឲ្យវាសូវ réaction តាមដែលយើងកន្លងមកនោះយើងឃើញក៏មិនសូវឃើញយើងងំអានេះចាក់នោះបើយើងចាក់ក៏អត់សូវច្រើនដែរបើយើងអត់សូវស្រួលឆ្នាំហ្នឹងប៉ុន្តែតាមអង្គការ OMS អង្គការសុខភាពពិភពលោកគឺ study មើលឆ្នាំបនទីអាច réaction 30%ឆ្នាំបនខែហើយ10%អីចឹង réaction ដូច្នេះអាខ្លាំងហ្នឹងវាមានវាកែប៉ុន្តែវាមិនមែនស្រួលមកទេវាប្រយ័ត្នពេលណាទៅចាក់អត់ចាក់វានឹងចាក់ទៅចាក់ទៅចាក់ហ្នឹងហើយ ចាំមកអាចឆាប់ខ្ញុំទៅតាមអ្នកទៅ ដល់អញ្ចឹងយើងគិតមកពីសុខាឥឡូវបើសិនជាយើងដឹងថាហ្នឹងវា réaction ហើយបើឥឡូវបើសិនជាម្លានមានដាក់ឡូអង្គធ្វើ réaction ម្លានទៅចាក់ឆ្នាំចាក់គាត់ទៅហើយយើងតែកំងសុងណាទៅទៀតអញ្ចឹងទៅមិនបើចាក់គាត់ស្លាប់សុងណាតែកំងបានយើងយកអានេះនេះយកឲ្យមកស្រោមយកមកគួរឲ្យមកចាក់គាត់ទៅហើយយើងតែកំងអាចខ្លះឲ្យអង្គតាមនេះឲ្យលោកទៀតប៉ុន្តែមិនវាអត់ធានាថាមានការព្យាបាលនៅក្នុងហ្នឹងដើម្បីធ្វើដឹងថាគាត់ណាឲ្យបានហ្នឹងគេអត់គាត់ទេឲ្យចុះប៉ុន្តែមិនធានាថាអាចចាប់បានទេតែសំខាន់គឺថាឲ្យចាក់តាមទៅវាប្រេអាទីនេះប្រេស្លូតែញ៉ាំតាមអង្គឲ្យមួយទៀតយើងដឹងថាឆ្នាំវាគឺ anti-polymer ហ្នឹងហើយក៏ប៉ុន្តែមិនមែនចាក់វាវាមានជាងទេដូច្នេះបើសិនជាគាត់អារេវាអត់ជាអារេហើយចាក់ឲ្យចូលចាំមើលគាត់នោះគាត់អារេទៅបានជាដូច្នេះអង្គការសំដងដែលពេលមីកំងហ្នឹងយើងត្រូវតែតែអត់ទុំទេណាដូចជាឈាមខ្លាយើងត្រូវតែជប់ឈាមយើងត្រូវតែផ្លាស់ទៅពុកតង់ចុងត្រូវឲ្យឆ្នាំដាក់តង់ចុងឡើងណារេវាអត់ទៅវាក់ទីលេខអីចឹងផងដើម្បីរងចាំនៅពេលឆ្នាំអញ្ចឹងបានជានិយាយមានដូចនិយាយតែពីណាទៅចាក់ឆ្នាំហ្នឹងស៊ូហ្នឹងប្រឡងស៊ូដែរព្រោះដោយសារឆ្នាំហ្នឹងមានការប៉ុន្តែវាមានគ្រោះថ្នាក់យើងត្រូវដឹងថាពីណាដែលយើងត្រូវចាក់បើយើងចាក់យើងចាក់មុនប្រហែលខែមុនបានឆ្នាំមុនខ្ញុំដឹងស្គាល់ហើយមានរឿងមួយដែលមានប្រែណានៅក្នុងណាទៅអត់ចាក់កូនគេ អត់មានដូស៊ីមទេ ដូចយ៉ាង គាត់មានកូនគេយកមកចាក់គាត់ថាអត់តាមទៅបានណា គាត់ខំនិយាយបាននិយាយអត់ហ៊ានដូស៊ីមចាំតែឆែកអ៊ីនធឺណិត មកកូនមកកាកូនគេទៅហ្នឹងវាត្រូវចាក់អានោះវាមានរឿងផ្សេងទៀតកូនគេទៀតហ្នឹងហើយប៉ុន្តែយើងនិយាយពីតិចនេះហ្មងពីណាត្រូវចាក់ពីណាមិនត្រូវចាក់ទៅបែបតាមអត់មានរឿងបាក់លាស់ការចាក់ខ្លាំងអំពីបើមើលការមានស៊ីអង្គដូចនេះមក ខ្ញុំតិចព្រោះនោះសល់លុយអត់ដាក់ទេកាត់លុយបាត់ហើយ គឺកាលណាវាមាន ប្រាប់ចាក់លុយ អពីវងណា 49 នេះគឺយើងអាចចាក់គឺថា ជួយចាប់លុយបាន ថា ណាដូចយើងធ្វើអាតែ3នាទី3 4នាទីណានឹងទៅស៊ីទៅចាប់តាមអានេះគ្រប់ neurologic ណាមានលាក់បកផ្នែកដែលយើងធ្វើពីហ្នឹងអាហ្នឹងត្រូវចាក់ខ្លាំងហើយណាឡានមាន hypotension ចុះនេះ arythmie ណា anomalie អីទេអាហ្នឹងក៏បាននេះថាគាត់ចម្រោះមានអីតែឥឡូវចាគាត់ hypotension ភ្លាមភ្លាមជាមួយទុកភ្លាមភ្លាមហ្នឹងក៏យើងត្រូវចាក់ដែរ insuffisance rénale aiguë ណាក៏ត្រូវអានទៅចាក់ហើយមាន signe en faveur en faveur CIVD ហើយមានឬមួយក៏បន្លាមាន signe laboratoire en faveur de l'embolisation systémique ដូចជាខ្លះដូចជាប្រឡងឡើងខ្លាំងទេ CPK ឡើង CPK នេះវាមានអារម្មណ៍សុខទីចូល CPK ឡើងខ្លាំងបន្លាមាន pression partielle CO2 ឡើងទៅឡើងទៅមកចង់ឲ្យលេខជាអត់តអានេះក៏នេះយើងត្រូវចាក់ខ្លាំងណាបើសិនជាចាក់ហើយយើងមិនត្រូវនៅយូរយើងត្រូវឲ្យឆ្នាំហ្នឹងនឹងឲ្យឆាប់ប៉ុន្តែដូចជាយើងឃើញឧទាហរណ៍ដែលខ្ញុំបានឃើញមិញនេះចំពោះ syndrome neurologic ចំពោះ syndrome នៅអត់ចំពោះ syndrome hematologic មួយឡានមក7ថ្ងៃក៏យើងនឹងចាក់តាមបានដែរណាដោយសារគាត់អា problem ហ្នឹងវាអត់តាមបាត់ problem នៅ problem hematologic ហ្នឹងវាអត់តាមបាត់ណាយើងអាចចាក់បានអានឹងគាត់ថា7ថ្ងៃហើយមកចាក់គឺទុកឲ្យគាត់នៅអញ្ចឹងអាហ្នឹងគឺខុសយើងត្រូវចាក់បើមិនជាគាត់អត់បានទទួលតាមទេតែគាត់នៅមាន syndrome hematologic ថ្ងៃទី7ក៏យើងត្រូវចាក់បានដែរហ្នឹងបើយល់ល្អយើងត្រូវចាក់ពីថ្ងៃទី1ទី2ហើយប៉ុន្តែបើសិនជាដល់ថ្ងៃទី7 ឆ្ងាយប្រឌិតដែរទិញអស់ហើយ នឹងចាក់បានដែរហើយចាក់គាត់ ធ្វើតែព្រឺ ពោះ signe embolisation locale បានន័យថាម្ល៉េះហ្នឹងវាគាត់តែវា nécro អាចាក់ទៅវា nécro ជើងហ្នឹងអាហ្នឹងបានតែភ្លាមភ្លាមហើយវា nécro ហើយចាក់ឆ្នាំទៅក៏វាអត់មានទៅជួយដែរណាខុសពីរឿងអា hematologic វានៅមានទុកការការផងទៀតអាចចាក់បានតែយើងអញ្ចឹងយើងអាចចាក់ការពារទៅបើសិនជាយើងខ្លាចឡើងជាម្លាក់ allergie យើងឲ្យ adrenaline ឲ្យ antihistaminique ឲ្យ corticoïde ទៅណាឆ្នាំចាក់គឺចាក់ IV ណាគឺនៅឆ្នាំហ្នឹង réaction ក៏ចាក់ IV អត់ឲ្យចាក់ IV ចាក់ IV ណាចាក់បទី10ណាចាក់ IV ណាចាក់ IV គឺខ្ញុំចាក់នេះមានពីរយ៉ាងគេអាចយកថ្នាំហ្នឹងមកលាយសរោមជា10សេម្ដងវិញដាក់10 cc ទៅចាក់ IV direct តែម្ដងក៏បានប៉ុន្តែជាម្យ៉ាងទីខ្ញុំចិត្តធ្វើម្យ៉ាងទៀតគឺយើងលាយក្នុងសរោម100 cc ណាបងដាក់ក្នុង100 cc យើងដាក់ក្នុង30នាទីម្ដងដាក់ទៅប៉ុន្តែយើងគិតដំបូងយើងមិនដាក់ម្ដងទេយើងគិតថាបើយើងដាក់2ដងឬ3ដងដាក់លាយចូលក្នុងសរោម100 cc ហ្នឹងហើយយើងដាក់ PV កន្លះម៉ោងទៅឬ45នាទីទៅណាដូរវាឲ្យប៉ុន្មានដូរវាណាដូរតែពិតគេបើយើងបើសភៅដែលបើសភៅរបស់អូម៉ែនមើលទៅគឺទៅតាមពោះបើសិនជាពោះហ្នឹងជាពោះបផ្លាក់ឬមួយពោះសង្កាចាស់គេឲ្យចាក់5ដងទៅដំបូងហ្នឹងហើយហើយពោះហ្នឹងជាពោះហនុមាននេះទេចាក់2ដងអីម្ដងអីក៏បានដែរប៉ុន្តែដល់ជាក់ស្ដែងយើងវាអត់សូវមានប្រមាណ5ហើយចាក់ដល់បាន2អីទេហ្នឹងហើយព្រោះឆ្នាំហ្នឹងវាអត់សូវមានស្រូបហើយឆ្នាំហ្នឹងដូចជានិយាយទៅឆ្នាំហ្នឹងគេចាក់ទៅគេគិតលុយពីពេទ្យថាអាហ្នឹងឆ្នាំហ្នឹងរត់ទិញឯងរត់ទិញទិញលុយរត់ទិញហើយតែគឺចាក់មិនបងលុយប៉ុន្តែឆ្នាំហ្នឹងម្ដងវារត់ទិញមក450ដុល្លារតែគាត់នាំមកពីមកចាក់4ដងអស់2000ហ្នឹងហើយបន្តនេះអត់ពីលុយគាត់ទេឆ្នាំហ្នឹងបរោះប៉ុន្តែម្យ៉ាងទៀតអាឆ្នាំហ្នឹងទិញដល់មួយខែនៅខែទីលក់ម្ដង50ក៏យើងទិញមកម្ដង450 អាហ្នឹងទៅបាញ់អត់យ៉ាងតាមទៅ យល់ហើយនិយាយតែតកលបានបងនិយាយក្នុងឡាន មួយទៀតលំដូណាថាតាមទីមើលមើលហ្នឹងយើងចាក់ថ្នាំដើម្បី neutraliser អាវណាំងដែលវាមានក្នុងឈាមអញ្ចឹងតាមនោះវាទៅ neutraliser អាវណាំងណាអាវណាំងដែលចូលក្នុងខ្លួនខាំហ្នឹងគឺដូចយើងនិយាយអញ្ចឹងវាស្ទនឹងខ្លួនខាំពេលដែលខាំហ្នឹងវាកំពុងតែកំពុងតែខឹងមួយយើងណាចាំកទីខ្លួនវាខាំយើងឬមួយក៏វាក៏រត់វាក៏មករត់ណាហើយយើងភ្ញាក់ទៅវាបាក់យើងតិចតួចណាអាវណាំងវាចូលអត់ស្មើទេប៉ុន្តែបើវាខាំដោយចេតនាចង់ខាំយើងអញ្ចឹងទល់មុខគ្នាអញ្ចឹងនឹងចាស់ឲ្យកូនក្មេងវាអត់ដឹងថាកូនក្មេងដាក់តិចទៅអានឹងចាស់ដាក់ធំអីក៏អត់ទេអញ្ចឹងណាស្មើគ្នាអញ្ចឹងដូច្នេះដូរចំពោះនឹងចាស់ឲ្យក្មេងដូរដូចគ្នាព្រោះយើងតាមនៅការនេះទេកូនក្មេងក៏យើងមិនដឹងទៅចូលប្រមាណ ដាក់តិច ទៅគេថាគឺចូលប្រហែលជាក្នុង3 4 3ទៅ5មីលីលីត្រចូលវាទៅខាំឲ្យផ្សេងម្ដងណាដូច្នេះគឺនៅការនេះយកដូរមកជាមួយហ្នឹងយកដាក់ចាំដង3ដងតាមពួក réaction នេះដូចយើងនិយាយអញ្ចឹងហ្នឹងណាយ៉ាង réaction anaphylactique វាមាន réaction anaphylactique ដូចដែរណាវាថាមានខ្លះដែរប៉ុន្តែដែលយើងខ្លាច réaction anaphylactique បើយើងឲ្យដូរគ្រប់ដូចគេហ្នឹងណាដែលគេមានថ្នាំច្រើនគេឲ្យដូចថាថ្នាំពួកបុគ្គលិកឬសកាចាស់អញ្ចឹងយើងឲ្យម្ដង5ឬមួយម្ដង10ទៅគឺអាជីផ្សេងៗគឺបាត់តាមដែលយើងនិយាយហ្នឹងតាម hémorragie តាមវិបាកកំពុងចេញឈាមអញ្ចឹងចាក់តាមទៅ5នាទីបាត់មកណា5នាទីឬកន្លះម៉ោងបាត់ហើយអាស៊ីដែលយើងធ្វើ positive នេះណា positive អាតាមមនុស្ស positive យើងចាក់តាមចូលទៅ3ម៉ោង4ម៉ោងក្រោយមកគឺធ្វើម្ដងទៀតគឺបាត់អស់ទៀតហ្នឹងប៉ុន្តែបើយើងអត់ទៅចាក់តាមអត់គ្រប់វាអាចលេងយូរតិចចាក់ចាក់បើសិនជាយើងចាក់យើង ក្តៅគេកបហើយកបដែរកប ឡានហ្នឹងវាមានបញ្ហាអេម៉ូតូ កាត់ក្តារកខ្ជិលនេះ គឺអត់តែទៅវាពោ ព្រីមកខាងមកខាង យើងចាក់ហើយ3ម៉ោងឬ4ម៉ោងយើងធ្វើតែម្ដងទៀត ដល់ក្តារ បើវានៅ positive ទៀតចាក់ហើយទៀតវាចេញមានជីមានទី1មានស៊ីទី2មានបារនេះដែលយើងធ្វើតែហ្នឹងមានស៊ីនេះដូចនេះវាមានចេញឈាមចានស្មិញមួយចេញឈាមតាមផ្លេក៏បាត់ចឹងបើនឹងមានចេញឈាមអាណមកយើងទៅចាក់ហើយទៀតបើសិនជាគ្រាន់តែមានស៊ីបាំងមនុស្ស positive ប៉ុន្តែបាត់ស៊ីអស់ហើយលែងចេញឈាមហើយយើងមិនចាក់ទៀតបញ្ហាសំខាន់វាបាក់ឆ្នាំ អានេះដែរមួយ ត្រាវ ត្រាវខាងនេះរបៀប មកពីយើងចាំម្ដងមួយម្ដងមួយយើងកើតគេឲ្យចាំម្ដងដងយើងចាំមកម្ដងមួយ មានអី ចាំមកបាក់មួយទៀតចាំមួយទៀត មកអូមែន មកអូមែន នេះគេសេដែរ 5ឲ្យ5មកទៅតាមតាម គេដាក់ខ្មៅឡើងលើទេ នោះនេះល្មៀតអូត្រាវ ម្ដង5នេះទៅយើងមក5ទៀតតាមតាមតែឲ្យ5ដងចាំដងអស់ហ្នឹងមើលទៅទៅចាយគ្រប់ មើលរុក្ខជាតិខ្មែរ ទៅមើលវីដេអូចេញដើមទៅមើលវីដេអូ ចំពោះបន្លាដែលអត់សមស៊ីច្បាស់ហើយយើងសង្ស័យថាជាសាំរោម hematologic យើងអាសាស៊ីវិយាតែតាមមនុស្សហ្នឹងឬមួយនឹងទីពេទ្យយើងគឺមាន laboratory អាចធ្វើបានយើងធ្វើ TP PCR ផ្លាកាត់អីទៅតែធម្មតាតែបញ្ហាជាកន្លងហ្នឹងសង្ស័យរូបវែងចាក់ជាប់តនឹង neurologic យើងតាមដាន neurologic ដូចជាគឺកម្មសង្ឃចំមួយពេលអានទៅគេដូរពេលចុងខ្សោយឬតាមមើលនៅបាន neurologic មានស៊ីមកចំនួនដែលដូចនៃការទៅយើងនិយាយការចាក់តាមឲ្យយើងសៀមទេពេល PCR បាក់កាត់ទៅហើយសៀមយកយកបន្តិចនៅ CPK ពីលោកចាប់តាមមានតាមលោកយូលីណាវាលេងទៅអាគេលោកញ៉ាំដល់ទៅណាតាមលោកចាទៅមកទៅចុងមានទៅចុង ចាត់ទេវាយខ អត់នេះកម្មវិធីហ្នឹងមែន ហ្នឹងមកតាមឈឺឈ្មោះមួយមួយដល់កយអាហ្នឹងអង្គុយចាក់វា ឆ្នាំដែលយើងមានថ្ងៃហ្នឹងមានពីរណា ដើម មាន ដងព្រេង មាន3យ៉ាងឆ្នាំហ្នឹងហើយ ហើយធ្វើមកយើងរៀន គេដាក់ អត់ចេះ កាត់តាមចឹងដែរ អត់រៀនទេថៃ នោះទិញចាំវាហ្នឹងមក ថ្ងៃហ្នឹងតាមដែលយើងប្រើគឺឆ្នាំរបស់ថៃគឺ TRC polyvalent hematologic មួយហើយនឹង TRC polyvalent neurologic តែពីរហ្នឹងណាយើងមានមួយទៀតគឺវានិយាយមានទាំងពីរ polyvalent ឆ្នាំម្ដងហ្នឹងគឺមានទាំង neurologic និងទាំង hematologic ប៉ុន្តែបើសិនជាយើងដឹងថាឆ្នាំគោះហ្នឹងជាគោះជា neurologic ឬមួយ hematologic យើងចាក់ឆ្នាំដែលយើងត្រូវហ្នឹងវាល្អជាងហេតុអីហេតុអីយើងចាក់ទៅទួឆ្នាំវាមានណា hematologic ផ្សេង neurologic ផ្សេងកាលណាយើងមើលជីវិតមួយទៅយើងតាមម្ល៉េះនេះវាអាចតាមដុំ neurologic គេតាមដុំ neurologic ហើយយើងត្រូវបានតាម neurologic មកចាក់បើវាជាតាមដុំ hematologic យើងចាក់តាម hematologic មកចាក់ប៉ុន្តែមានឆ្នាំគេលក់មួយទៀតឆ្នាំហ្នឹងវាត្រូវទាំងពីរហ្មងយើងមិនមើលចាក់មកមិនខុសនេះមិនណាមិនអត់ស្រួលឥឡូវឲ្យមើលចាក់អានេះមកទៅមិន ក៏បានតែអត់អីកាត់ទេ ឆ្នាំកាលណាយើងនិយាយវិញគេថាឆ្នាំហ្នឹងវាមាន protein animal ក្នុង protein សេះមាន protein នៅក្នុងហ្នឹងណាបើសិនជាវាជាឆ្នាំចាំត្រូវលើបានថាវា hematology ហើយណាសាលាហ្នឹងមាន risk មួយមាន protein ចូលមួយចំនួនតើយើងយកអាឆ្នាំ polyvalent មកចាក់បានន័យថាវា hematology ប៉ុន្តែឆ្នាំនេះវាជាឆ្នាំ neurology ផងបានន័យថាក្នុងម្ដងវាហ្នឹង100ហ្នឹង100 unité វាហ្នឹងអាចត្រូវតែ50ទេអញ្ចឹង50ទៀតខុសប៉ុន្តែវាមាន protein ថែមបានណា risk វាខ្លាំងជាងអានោះពីរដងបើ effet វាខ្សោយជាងអានោះពីរដងដល់អញ្ចឹងរបៀបយកពីចូលគ្នាដូច្នេះយើងចាក់ទៅចាក់ពីរដងស្មើនឹងគេចាក់ម្ដងហើយអាសងខ្លាំងជាងគេទៀតឃើញទេអញ្ចឹងបានថាហ្នឹងបើយើងអត់ដឹងអីពីគេចាក់ហ្នឹងទៅប៉ុន្តែវាអស់ខ្លាំងច្រើនជាងហើយ reaction ខ្លាំងជាងអញ្ចឹងប៉ុន្តែតាមទៅដូចទិញមកមានតែពីរមុខទេទិញមកមានតែ hematologic និង neurologic គេចង់និយាយយ៉ាងណាបានមែនបើសិនជាយើងសង្ស័យយ៉ាងនេះពី hemato ក៏មានពី neuro ក៏មានដាក់ពីហ្នឹងយើងបាច់ចាក់អាចមានដែរអាចតាមការយ៉ាង គេដល់ព្រៃទិញឲ្យហើយទុក4 5 6ទុកក្នុងកតាប ថ្លៃណា ដល់ពេលដល់យើងដើរដាច់តែឯងហ្នឹងពោះចិត្តយើងអាចដកបញ្ចុះខ្លួនឯង ចាក់ចាក់អីអត់មែន។